ទស្សនកិច្ចនាយកទីក្រុំអបនិយោរដ្ឋមន្ត្រីអូស្ត្រាលីបានថ្លែងប្រាប់បណ្ដាញព័ត៌មានឲ្យដឹងថាលោកត្រូវបានផាកពីន័យជាទឹកប្រាក់200ដុល្លារអូស្ត្រាលីដែលស្មើនឹង151ដុល្លារអាមេរិកដោយសារតែការមិនបានពាក់ម៉ាស់នៅស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងក្នុងរដ្ឋ New South Wales អបអនិជនរដ្ឋមន្ត្រីអូស្ត្រាលីលោកបានណាប៊ីចွយត្រូវបានផាកពីនៃប្រាក់200ដុល្លារអូស្ត្រាលីគឺស្មើនឹង151ដុល្លារអាមេរិកដែលសាតកកម្មបានពាក់ má នៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងនៅក្នុងរដ្ឋ New South Wales នេះបតាមការចិញ្ចែងផ្សាយដែលទីភ្នាក់ងារព័ត៌មានសិនហួរនៅថ្ងៃអង្គារទី29ខែមិថុនាឆ្នាំ2021លោកចွយបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Sky News អូស្ត្រាលីថានៅក្នុងតាមផ្លូវចំពោះទៅកាន់ប្រលានយន្តហោះលោកបានឈានចូលស្ថានីយ៍ប្រេងឥន្ធនៈកលតិចមួយ កាលណៃដើម្បីចាក់សាំងរដ្ឋយន្តពេលចាក់សាំងពេញហើយលោកច ாய் ក៏បានដើរចូលទៅក្នុងហាងនៅទីនោះហើយបន្តិចក្រោយមកក៏ត្រូវបលិភ័ពីនៃ200ដុល្លារអូស្ត្រាលីព្រោះតែលោកមិនបានពាក់ម៉ាស់តែជាវិធីណាកាទប់ស្កាត់កូវីដ19គាត់បានចាក់ផងដែរថាលោកបាណាប៊ីច ாய் ទើបតែបានឡើងជាឧបនាយករដ្ឋមន្ត្រីអូស្ត្រាលីសាជីថ្មីកាលពីមួយសប្តាហ៍មុនក្រោយប្រជែងយកដំណែងមេដឹកនាំបានវិញនៅក្នុងកណៈបក្សជាតិអូស្ត្រាលីពីលោកមីឆែលមេខូម៉ាលោកច ாய் ឆ្លប់បានកាន់តួនាទីជាឧបនាយក រដ្ឋមន្ត្រីអូស្ត្រាលីចាប់ពីឆ្នាំ2016ដល់ឆ្នាំ2018មុនពេត្រូវលិលែងពីតំណែងបន្ទាប់ពីរងការចោទប្រកាន់ពីបាត់បំភៀនផ្លូវភេទកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ